ាចង់ជាតិខ្មែរប្រំស្រីស្លាប់គ្មានតវៃនៅក្រោមស្នាដៃពលពតបនក្បត់ឃ្លាតក្រុងឃ្លាតស្រុកចូលត្រង់ណរួមជីវលាមុំវេទនីជូចត់ប្រត់អស់គ្រួសារមហាសែនកំសត់បីសាច់បងបន់ប្រមុនសង្កត់ឈឺចាប់រាល់ថ្ងៃសៅវដាចាច្បាំងមិនអាចបំភួនឈាមខ្មែរចូលជន់ក្រាលពេញផែនដីឆ្អឹងក៏ជាភ្នំរុយមុំផិតភ័យអន់ជាងសត្វធាតគុកឥតចិញ្ចៀងរាំងខ្មែរទាំងឡាយបីឆ្នាំផ្លាយក្នុងវាលពីឃាតញាតមិត្តបងប្អូនបែកបាក់ឃ្លៀងឃ្លីនិងហើយរសជាតិគំនុំអាឃាតរបបអើខ្មៅចាច្បាំងមិនអាចបំភួនឈាមខ្មែរចូលជន់ក្រាលពេញផែនដីឆ្អឹងក៏ជាភ្នំរុយមុំផិតភ័យអន់ជាងសត្វធាតគុកអត់ជញ្ជាំងរាំងខ្មែរទាំងឡាយជាង3ឆ្នាំផ្លាយក្នុងវាលពីឃាតញាតមិត្តបងប្អូនបែកបាក់ឃ្លៀងឃ្លីនិងហើយរសជាតិគំនុំអាឃាតរបបអើខ្មៅ